សួស្តីដល់សំរួលនេះគឺបងបុលគាត់សួរខ្ញុំតាកតងទៅនឹងការប្រើប្រាស់ Telegram ដែលយើងប្រើប្រាស់ account ច្រើនបាទ account ច្រើននៅលើ Telegram យើងឲ្យវា standby ទាំងអស់ណាអញ្ចឹងមានន័យថាគាត់អាចប្រើជាមានលេខទូរស័ព្ទ2ឬក៏3គ្រឿងអីអឺមានលេខមាន SIM ណា2ប្រហែលជា3 4 SIM អីហ្នឹង3 4លេខអញ្ចឹងជាងគាត់ create Telegram គាត់ចង់ប្រើបើចង់ប្រើនៅលើទូរស័ព្ទយើងថ្មីបានប្រើទាំងអស់បាទបើនៅក្នុង computer អត់កើតទេវា switch ម្ដងមួយឥឡូវនៅលើទូរស័ព្ទដៃខ្ញុំបង្ហាញជូនបាទឥឡូវខ្ញុំបើក Telegram នៅលើទូរស័ព្ទដៃបើខ្ញុំមាន account 2បាទអញ្ចឹងខ្ញុំលុបចោល1បាទអញ្ចឹងខ្ញុំបើកផ្សារទៀតបាទយើងចូល setting ឃើញ account មានតែ1បាទនេះ account មានតែ1ទេគឺទេពសុនឌីគឺប្រើលេខ010291999អញ្ចឹងបើសិនយើងចង់ប្រើ account 2គឺយើងចុចកន្លែងហ្នឹងមកបាទចុចកន្លែងហ្នឹងមកមានពាក្យថា add account អញ្ចឹងយើងយកពាក្យថា add account ហ្នឹងមកបាទអញ្ចឹងយើងវាយលេខផ្សេងទៀតដែលយើងចង់ប្រើប្រាស់បាទចង់ប្រើប្រាស់ Telegram ហ្នឹងឥឡូវឧទាហរណ៍លេខមួយទៀតដែលខ្ញុំប្រើគឺលេខ09777123106បាទវាយបានទេខ្ញុំចុចណិចមកបាទចុចណិចយើងវា verify code ទៅទូរស័ព្ទឬក៏ computer ដែលកំពុងប្រើ Telegram លេខ097ហ្នឹងយើងបើកយកលេខ code មកដាក់មកបាទលេខកូដរបស់ខ្ញុំឥឡូវឃើញហើយញ៉ាំឲ្យគឺ67109អញ្ចឹងវាយលេខកូដនឹងចូលមកបាទអញ្ចឹងនេះយើងចុច setting មើលទៅយើងឃើញហើយអញ្ចឹង account នេះកំពុងឈរលើ account 097បើយើងចង់ទៅ account 010នេះយើងចុច account 010នឹងមកបាទអញ្ចឹងនៅពេលដែលអ្នកណាផ្សាយអីចូលមកវានឹងលោតសារមីសេនៅលើនេះថាគេផ្សាយចូល account មួយណាវាឲ្យឈ្មោះវាដាក់ថាណាគេផ្សាយចូល account មួយណាអញ្ចឹង account ទាំងពីរហ្នឹងយើងអាចដាក់ឈ្មោះខុសគ្នាណាដូចនេះ account ទេពសុនឌីបាទគឺឈ្មោះ A ទេពសុនឌីអញ្ចឹងមកហើយបន្ទាប់មួយទៀត account មួយទៀតគឺសុនឌី97អញ្ចឹងវាផ្សាយចូលណាគឺយើងមើលទៅឃើញហើយឥឡូវឧទាហរណ៍ខ្ញុំសាកឆាតចូលបាទផ្សាយចូលហើយចាំមើលបាទនេះវាមិញលោតមេសេចហើយបាទនេះវាដាក់ថាទេពសុនឌីផ្សាយចូល account ទេពសុនឌីមានន័យខ្ញុំផ្សាយ account 97ចូលលេខ010អញ្ចឹងមានន័យថាអានេះគឺឈ្មោះអ្នក user ដែលផ្សាយចូល account មួយណាបាទ account ដែលទេពសុនឌីពេញនេះខ្ញុំផាញ់មិញគឺaccount លេខ010បាទនេះបាទaccount 010បាទ
ដែលយើងចុចលើ account យើងមកយើងឃើញនេះបាទគឺ account 010ឈ្មោះទេពសន្តិពេញហ្នឹងបាទឥឡូវខ្ញុំផ្ញើឆាចូល account ទេពសន្តិ097វិញបាទចាំមើលមើលបាទនេះវាដាក់ថាអ្នកផ្ញើផ្ញើមកណាគឺផ្ញើ account ទេពសន្តិ097អញ្ចឹងមានន័យថាយើងអាច account របស់យើងគឺយើងអាច stand by ទាំង2ទាំង3ចូលគ្នាបានណាហើយយើងអាចប្រើបានគាត់មកថាពេលដែលយើងបើកមើលយើង switch មួយបើកមួយមែនទេវាប្រាប់ពីសេយើងថាពីណាគេផ្ញើមកចូល account មួយណាយើងបើកមើលដោយខ្លួនឯងមកបាទអរគុណ